នឹងឲ្យបងប្អូនឆ្លៀតពេលអាប៉ុយនឹងវាហាលថ្ងៃអស់ចិត្តវាដេញវាមិនដេញអញ្ចឹងឆ្លៀតពេលហ្នឹងខ្ញុំនិយាយមួយបងប្អូនរឿងអឺសត្វចម្រុះព្រោះសំណួរសួរមករឿងសត្វចម្រុះច្រើនវីដេអូមកខ្ញុំធ្វើខ្ញុំធ្វើច្រើនខ្ញុំនិយាយច្រើនតែប្រហែលជាបងប្អូនយើងមិនបានសើចឬយ៉ាងម៉េចអញ្ចឹងណាបាទសត្វចម្រុះនៅតែលែងកើតបងប្អូនសត្វប្រភេទដែលយើងលែងនេះខុសពីប្រភេទបាក់សៃដូចមន់ដូចអីព្រោះនេះមកថាវាចម្រុះយើងលែងលែងកើតហើយលែងកើតនៅព្រៃវាងាប់អស់ហើយវាឈឺខ្លួនទៅវាចម្រុះវាងាប់អស់ហើយការចម្រុះរបស់វាដូចយើងរុះសក់រុះរោមរងាយអញ្ចឹងហើយខ្ញុំនិយាយនេះមិនចេះតែនិយាយទេគឺខ្ញុំមានសភៅខ្ញុំធ្លាប់មើលបាទ2 3ក្បាលគេថាដូចគ្នានឹងអីហើយនឹងមួយទៀតខ្ញុំធ្លាប់មើលធ្លាប់ពិសោធន៍ខ្លួនឯងបាទធ្លាប់ពិសោធន៍នឹងម៉េចគឺខ្ញុំយកបើកខ្ញុំយកបើកទៅដេញខ្ញុំយកបើកទៅដេញអាបើកជ្រុះមកខាង3ខ្ញុំយកទៅដេញខ្ញុំដេញបានកុកក្រហម3ថ្ងៃហ្នឹងបាទចឹងអានឹងសម្រាប់ខ្ញុំសัตว์ជ្រុះលេងទៅបើអូនបងប្អូនអត់ចង់ថាខ្លាចវាអត់សាតអត់លេងក៏អត់ទៅតែជ្រុះមកខាងមកស្អីពីស្អីកតុយ1 2អីលេងគ្មានបញ្ហាទេហើយអារម្មណ៍ទូចទូចអីហ្នឹងគ្មានបញ្ហាទេវារស់រងថ្ងៃហ្នឹងហើយក៏ពេលខ្លះបងប្អូនមិនឃើញអញ្ចឹងបាទចឹងសម្រាប់សัตว์ជ្រុះគឺសម្រាប់ខ្ញុំលេងបានលើកលែងតែវាហៅលេងរួចលេងរួចវាអត់មានលបឿនដេញអត់មានលបឿនដេញវាដេញចិតចិតចាប់កែបចាប់អីក្រោមក្រោមតិចតិចហ្នឹងឯងអានឹងធ្លាប់ខ្ញុំធ្លាប់ពិសោខ្លួនឯងខ្ញុំលេងអាបើកបាទអានេះសម្រាប់ខ្ញុំបើអ្នកផ្សេងគាត់គិតមិនគិតទៅសម្រាប់ខ្ញុំនៅតែលេងបានហ្នឹងរហូតដល់វាជំរុះប្រហោងធំវាហើអត់លឿនដេញសัตว์ស្លាប់អត់តន់អានឹងយើងអាចឈប់ទៅតែបងប្អូនណាចូលចិត្តសัตว์ស្អាតទុកឲ្យវាជ្រុះទៅបាទតែបើបងប្អូនហ្នឹងទុកឲ្យជ្រុះសัตว์យើងអត់មានជ្រុះអស់អាលីងហើយបានដោះរោមថ្មីទាំងអស់ទេរោមខ្លះជ្រុះឆ្នាំទី1រោមខ្លះជ្រុះឆ្នាំទី2រោមខ្លះជ្រុះឆ្នាំទី3បាទដល់3ឆ្នាំបានវារុះអស់ស្អាតបាទពួកធំធំបើពួកទូចទូចដល់ក្បាល2ចូលឆ្នាំទី3បានរុះអស់ចូលមកប៉ុន្តែពេលយកមកដល់ស្ងាត់ឈឹងអញ្ចឹងហ៎បងប្អូនមកវាស្បោស្មៃ